ទេអានឹងវាសិតសឹងតែជាមុខមាត់របស់ប្រទេសកម្ពុជារបស់យើងណាបាទនៅក្នុងករណីបងប្អូនយើងធម្មតាមិនថាវិស័យអីទេអានឹងវាតែតែមាន fan ទាំងសងខាងអាចថាមានការប៉ះពាល់ការប៉ះទង្គិចការឈ្លោះគ្នាចឹងណាគេលោកមិនថាយើងគាំទ្រវិស័យផ្នែកវកញ្ញាឬក៏ថាក្រុម BL បាទ GL អីក៏ដោយអានឹងវាតែតែមានណាបងប្អូនអត់ទេឃើញចែកបងប្អូនព្រោះធម្មតាប្រិមិត្តចង់ឲ្យអានឹងវាមិនអាចថាដូចគ្នាទេប៉ុន្តែយើងគាំទ្រយើងគិតថាឲ្យសបាយសបាយឈៀលព្រោះយើងក៏ធ្វើការហត់នឿយចឹងអានឹងយើងតែតែមានថា idol ឬក៏អីមួយអានឹងហៅថាពេលខ្លះវារំសាយអារម្មណ៍របស់យើងណាក៏ប៉ុន្តែដូចមានបទចម្រៀងមួយបងប្អូនណាបទថៃហ្នឹងគេនិយាយពីមនុស្សម្នាក់ហ្នឹងវាហៅថាមកខ្វាមរាក់បាទនឹងមានន័យថាវាមិនមែនជាក្តីស្រឡាញ់ទេតែនឹងវាដូចជាកម្លាំងចិត្តរបស់គាត់ idol នៅខ្លះគាត់ស្រឡាញ់មែនតើណាបងប្អូនប្រៀបដូចជាកម្លាំងចិត្តរបស់គាត់មួយដែលគាត់ចេញពីធ្វើការងារ stress ហើយសង្កេតថាគាត់បានស្ដាប់ម្នាក់ហ្នឹងគាត់រីករាយដូចថាឥឡូវមកលោកគ្រូអាចារ្យអេចឹងនេះដែលគាត់ជួនកាលគាត់ស្ដាប់ទៅគាត់មានកម្លាំងចិត្តបងប្អូនគាត់មានកម្លាំងចិត្តនៅក្នុងការបន្តដំណើរជីវិតត្រូវអីអីចឹងទៅឬក៏គាត់ស្ដាប់ថាម៉ោងនេះម៉ោងនោះស្ដាប់គីឡូស្ដាប់បងបារាស្ដាប់លំយងហ្នឹងយើងសិតតែមាន fan សិតតែមាន idol តាមហ្នឹងប៉ុន្តែការជេរឆ្លោះជេរបចោគ្នាវាតែតែមានទេបងប្អូនបាទការប្រើប្រាស់ពាក្យពេចន៍អីមិនបាច់អីក៏ដោយបងប្អូនណាទោះបីជារូបភាពមិនក៏ដោយបងប្អូនថតថាលើមានតារាណាម្នាក់គាត់មកស្រុកខ្មែរមិនថា BL GL គេយើងអីហ្នឹងយើងអត់ដឹងទេប៉ុន្តែអានឹងមកក៏វាជាការតេទីមួយដែលធ្វើឲ្យគេស្គាល់យើងប្រិមិត្តធ្វើឲ្យគេស្គាល់យើងធ្វើឲ្យគេមកតារាខ្លះគាត់មិនមែនមាន fan តែមកប្រទេសហ្នឹងឯងគេថាពេលមានកម្មវិធីមួយនៅក្នុងប្រទេសយើងអញ្ចឹងដូចតារាពីក្រៅប្រទេសគេមកអញ្ចឹងណាហើយពេលមកចុះពីច្រើនគឺ fan គេមកតាមហីហើយសូម្បីតែសង្ឃាគីអត់ថាគាត់ធ្វើនៅកន្លែងទីតាំងអូថាណាហ្កាចុះនិយាយទៅណាហ្កានោះសុទ្ធតែ fan អ្នកមានគេមកអញ្ចឹងគេ booking ហ្មងអាហ្នឹងលុយចូលនៅក្នុងប្រទេសយើងគេដើរលេងគេអីអញ្ចឹងត្រូវហើយអាហ្នឹងគឺយើងចង់លក្ខណៈបែបហ្នឹងពោះមានបងប្អូនធម្មតា fan គាត់កាច់កងគ្នាគាត់ឆ្លោះគ្នាជួការគាត់ឆ្លោះគ្នាមិនពោះយើងថាឥឡូវយើងនៅកម្ពុជាអញ្ចឹងហើយនៅថៃអញ្ចឹងឧទាហរណ៍ចឹងថាអូយមកកម្ពុជាបានកញ្ចប់ពិសេសច្រើនណាស់អ្នកថៃមិនស្ូវបានអីអញ្ចឹងទៅជួការគាត់ឆ្លោះគ្នាបែបហ្នឹងប៉ុន្តែទោះបីមិនចាយប្រិមិត្តណាពេលដែលគេមកគឺគេជាភ្ញៀវគេជាភ្ញៀវបងប្អូនណាយើងត្រូវតែបង្ហាញនៅអារម្មណ៍យ៉ាងម៉េចក៏ដោយតែខ្មែរយើងមែនយើងបានកញ្ចប់ច្រើនរហូតមិនថាយើងអីក៏ដោយប្រិមិត្តអានឹងកន្លែងហ្នឹងដើម្បីតេទៀងពេលទៅមកដូចថាសបាយស្បាយហ្នឹងដូចយើងស្គាល់គ្នាដូចយើងស្គាល់បាទលោកអីចឹងប្រិមិត្តបាទហើយគេមកគេក៏ប្រម៉ូតពីយើងគេក៏ថាសម្រាប់ប្រជាពលរដ្ឋខ្មែរពួកវាតែងតែមានណាបងប្អូនណាពាក្យពេចន៍ខ្លះៗដែលគេនិយាយថាខ្មែរបើយើងដូចថាក្រុម IO គេថាខ្មែរអញ្ចឹងបងប្អូនបើយើងថាមួយចំនួនណាហើយតែខ្លះគេមិនគិតមួយចំនួនគិតថាប្រហែលជាពិបាកមែនឬក៏យ៉ាងម៉េចតែដល់មកមែនផងបងប្អូនវាខុសផ្លាយគ្នាអីដែលគេនិយាយទៅគេថាសម្រាប់ខ្មែរបើយើងបើថាគាត់គ្រប់ត្រូវគាត់ក៏មិនពេកឬក៏មិនបង្កជាបញ្ហាអីមួយដែលធ្វើឲ្យ idol ពិបាកបងប្អូនណាបើសិនថា idol មួយជ្រុះដែលគាត់គេទៅរៀងភ័យគេខ្លាចគេទៅចាត់ណាបងប្អូនពួក fan គាត់មកនោះជួនកាលមកទំហឹងបងប្អូនណាហើយជួនកាលគាត់បន្លំដាក់កាមេរ៉ាដាក់អីយកដើម្បីដាក់ចង់ថត idol ថត់អីអានឹងគេសិតតែគេរៀងនេះគេរៀងអីចឹងណាចឹងតែមិនថាយើងនិយាយនេះគឺយើងចង់បង្ហាញបែបនឹងខ្លះៗពួកភ្ញៀវទេសជាពិសេសមកវឹកចុងឆ្នាំនេះគេចាប់ផ្ដើមដើរលេងច្រើនណាប្រិមិត្តចាប់ពីខែ11ហ្នឹងទៅចុងខែ11ទៅរហូតដល់ឆ្នាំឆ្នាំហ្នឹងចាប់ផ្ដើមច្រើនប្រិមិត្តហ្នឹងចូលដល់ឆ្នាំចិត្តណាបងប្អូនភ្ញៀវទេសផ្សេងផ្សេងព្រោះយើងអញ្ចឹងបានថាមនុស្សឥឡូវនេះចូលចិត្តសบายបងប្អូនសบายគឺចូលចិត្តទាំងអស់នៃធ្វើការងារឬក៏យើងតាមដានព័ត៌មានហើយក៏គេហៅថាដូចផ្ដល់រង្វាន់ជីវិតមួយសម្រាប់ខ្លួនឯងអញ្ចឹងចង់សិតតកោដៅទេសរបស់យើងប្រិមិត្តសិតតកោដៅទេសបាទសម្រាប់ប្រទេសរបស់យើងអញ្ចឹងយើងដើរលេងទាំងអស់គ្នាប៉ុន្តែមួយទៀតបងប្អូនណាប្រហែលជាប្រិមិត្តឃើញព័ត៌មានមុនសាលាបានលើកយកមកនិយាយដែរព័ត៌មានពាក់ព័ន្ធជាមួយឡាវដែលភ្ញៀវបរទេសគាត់មិនទៅស្អីផោអានឹងស្រានឹងប្រហែលជាអាចលាយបងប្អូនមើលទៅលាយមេតាណុលគាត់នឹងពីច្រើនឃើញតែព័ត៌មាននៅខាងបានខាងយើងក៏សបូរដែរសាទូបានដែរបាន
ចែបងប្អូនណាដោយសារតែដូចជាមានភ្ញៀវបរទេសដែលគាត់មកលេងទៅគាត់បានហូបដូចរូបឡើងយកមានរូបស្នាហ្នឹងចាំដាក់មកបន្តិចណានឹងអញ្ចឹងអានឹងលីមេតានុលពួកកន្លែងហ្នឹងបងប្អូនយើងមិនធ្លាប់និយាយថាចែឥឡូវងាយស្រួលមែនតើនៅក្នុងការផលិតស្រាសដែលវាដូចមុនចាហ្នឹងគេគ្រាន់តែយកអាមេហ្នឹងដាក់ត្រាំឲ្យទឹកហ្នឹងចាំតែមកពីងទៅបានហ្នឹងកូវីដទៅចាញ់ស្រាប់ហ្នឹងហ្នឹងវាក្តៅប្រិមិត្តដែលABC របស់យើងធ្លាប់ធ្វើព័ត៌មានកាលហ្នឹងយើងធ្លាប់ទៅដល់កំពង់ឆ្នាំងដូចជាពេលហ្នឹងកម្មវិធីបន់សពបោសសាត់ក៏សាកំពុងធ្លាប់ទទួលបែនបាទពេលដែលកម្មវិធីបន់សពពេលយប់ហ្នឹងគាត់មិនហូបស្រាអញ្ចឹងគាត់ទិញស្រានឹងមកប្រិមិត្តហើយស្រានឹងមិនលាយមេតាដល់ហើយហូបបាទមកវាក្តៅអានឹងវាក្តៅមែនតើណាបងប្អូនយើងសង្កត់ថាដូចដិតខ្លួនយើងអញ្ចឹងគ្រឿងក្នុងយើងអាលុយអាឡេះហើយយកទៅប៉ែតមានតន់ឯណាហើយស្លាប់បាត់បង់ជីវិតស្លាប់បង់ជីវិតចុងព័ត៌មានហ្នឹងសាប់តែមាន hashtag ល្បីមែនតើប៉ុន្តែដល់តែយូរយូរទៅវាខ្លាយទៅជាដូចព័ត៌មានមួយដែលគេនិយាយថាអញ្ចឹងបងប្អូនអានឹងវាថាជា4ប្រទេសគេឥឡូវគេបោក4ប្រទេសមកបងប្អូនគេបោក4ប្រទេសមានខ្មែរយើងដែរខ្មែរយើងថៃវៀតណាមឡាវគ្លីដល់ភូមាតិចណោះតែគាត់ថាភូមាគេមិនសូវទៅគេថាគឺជាប្រទេសដែលចូលចិត្តលាយអញ្ចឹងអញ្ចឹងគួរតែប្រយ័ត្នណាបងប្អូនឃើញទេអានឹងលាយយើងមិនដឹងថារូបមន្តដែលគាត់ប្រើហ្នឹងមិនគេចង់ឲ្យវាខ្លាំងឬក៏ចំណេញមែនមែនទេដាក់ហ្នឹងទៅវាចំណេញជួយមានអីប្របាក់សោះណាលាយមួយតុកឲ្យដាក់តាមេរបស់មេតាណុលហ្នឹងមកហើយវាដាក់ក្នុងបានក្នុងចំនួនច្រើនណាពួកបើស្រាសតសតហ្មងតែការពេលបិទវាយូរតែអានេះគាត់ដាក់ទៅវាចំណាញ់ច្រើនតែប៉ះពាល់សុខភាពតែគាត់លាយទៅជាមួយពួកបរទេសវាចឹងគេហូបតែអវកាទេអាហ្នឹងមានលាយអាហ្នឹងទៀតអាអវកាហ៎អឺអូយហើយស្រាសក្តៅស្រាសអាហ្នឹងទៀតឡំយកហ្នឹងដុតឆេះចាហ្នឹងសាលាឃើញគាត់លាយអញ្ចឹងទៀតពួកបរទេសវាចឹងគាត់ហូបដូចបែបចាប់ចាប់អាចទីលាយបែបហ្នឹងប្រិមិត្តតាមអីដែលគាត់បានខកចឹងហ្នឹងហ្នឹងហ្នឹងចាខុកខាលអញ្ចឹងណាហ្នឹងហើយថាលាយបែបហ្នឹងទៀតអាចជាមួយស្អីអាវូកាស្អីមិនចុះនឹងរូបមន្តនៃគាត់ស្រាបរុស្ស៊ីអឺហ្នឹងហើយព្រោះនៅខាងប្រទេសប៉ៃខាងនោះវាតិចតែការស្រាក្តៅដើម្បីកម្ដៅខ្លួនគេអញ្ចឹងបាទតែបើយើងនៅប៉ៃអាស៊ីអញ្ចឹងយើងផឹកអត់បានទេព្រោះកម្រិតវាក្តៅខ្លាំងពេកក្តៅខ្លាំងស្បែកស្រារាប់មកចំនួនក៏របៀបអាកម្រិតដូចការ៉េវានឹងខ្ពស់ខ្ពស់ហ្នឹងចឹងមិនភ័យច្រើនពេលយើងធម្មតាយើងផឹកស្រាអញ្ចឹងអញ្ចឹងផឹកអត់បានទេអ្នកខ្លះអត់ដែរចេះផឹកយើងមិនបាច់ថាដល់អីគីឡូសម្បីតែអាសូជូរបស់ការ៉េនេះអានឹងប្រភេទស្រាសដែរហើយតែវាអត់ស្អាតខ្លាំងដូចពួកវីស្គីឬក៏ប្រភេទស្រាបងអានឹងថាមិនស្អាតខ្លាំងផងឡើងបើយើងធម្មតាឡើងចុះស្រាចិនប្រភេទស្រាសចិនដល់បាយនេះហ៎ប្រមិនធ្លាប់ហូបទេអូអានឹងដាក់ទៅចង់ថាស្ពឹកតាំងពីអណ្ដាតជាងឡើងហ្មងអានឹងកម្រិតវាដល់ករ៉េខ្ពស់ខ្លាំងហ្មងហ្នឹងហើយនឹងអានឹងប៉ុណ្្នឹងបងប្អូនបើយើងអញ្ចឹងថាតែមកដេកអានៀលលើអត់ដោះអាវអស់ហ្នឹងអញ្ចឹងអានឹងវាមានពាក់ព័ន្ធជាមួយនឹងបញ្ហាព័ត៌មានបែបហ្នឹងប្រិមិត្តបើយើងពោះនិយាយមែនតើណាបើយើងតាមស្ថិតិដែលយើងមើលទៅគោដៅនៅអាស៊ីបើយើងឥឡូវគេចាប់អារម្មណ៍ប្រិមិត្តហើយពេលដែលគេមកមិនថាយើងមិនថាគេទេដែលថាគេមកម្ដងគេចង់ដើរលេងគ្រប់ប្រទេសហ្មងដូចគេធ្លាប់និយាយថាបើសិនជា4ប្រទេសចាប់ដៃគ្នាថៃវៀតណាមកម្ពុជាហើយឡាវបើសិនជាចាប់ដៃគ្នាកាន់តែល្អស្រុកទេសចរវាកាន់តែពិសេសហ្មងប្រិមិត្តបើយើងពោះឥឡូវយើងឃើញថាតំបន់ទាំងធម្មជាតិទាំងអីទាំងការវិវត្តដែលអឺរ៉ុបហ្នឹងគឺចូលចិត្តមកមែនបងប្អូនចូលចិត្តមកហ្មងឥឡូវហ្នឹងខាងប៉ៃអេស៊ីយើងចំណាយក៏រៀងតិចដែរហើយគេមករបៀបថាវាបែបសបាយវាមានគ្រប់សពចឹងណាចាបើខាងប៉ៃអឺរ៉ុបខ្លះថ្លៃថ្លៃហើយសម្បិតតារបៀបសមុទ្រអីចឹងនៅខាងប៉ៃអេស៊ីយើងឆ្នេរយើងក៏ស្អាតដែរអូឆ្នេរយើងស្អាតណាស់ប្រិមិត្តគាត់អត់ទៅពេលវិស្មការអីចឹងគាត់ភិជ្ជរមកតំបន់អាស៊ីបាទបាទនឹងគាត់មកតំបន់អាស៊ីបើយើងនេះជឿច្រើនណាប្រិមិត្តចឹងសម្រាប់ម្ដងមួយខែហ្នឹងហើយម្ដងមួយខែអីមកច្រើនណារដូវកាលវិស្មការដូចខែតិចខ្លាំងអឺរ៉ុបដែលគាត់នេះណានឹងគាត់ក៏មកដែរបងប្អូនព្រោះហ្នឹងយើងក្តៅសើមអាកាសធាតុនេះទៅមកដូចខែតិចចេះមកល្មមគេល្បីចូលចិត្តអាកាសធាតុបែបចឹងបាទបាទបាទដល់ថ្ងៃចឹងអាហ្នឹងវាពាក់ព័ន្ធជាមួយនឹងរឿងព័ត៌មានហ្នឹងដែលគេនិយាយថាអាហ្នឹងវាចូលដល់ពួកគេថាចិត្តហ្នឹងពួកដបងគេនិយាយហ្នឹងដបងថាឡាវទៅមកទៅថៃទៅគេថាកម្រិតទេបណ្ដាប្រទេសនៅចិត្តហ្នឹងវាច្រើនលីមេតាណុលចឹងឲ្យយើងគឺមានការប្រុងប្រយ័ត្នអីបន្ថែមទៀតទៅមុននឹងការផឹកឬក៏ការតេញអីចឹងទៅពួកអាហ្នឹងវាប៉ះពាល់ដល់សុខភាពបងប្អូនយើងណាប្រកែកមិនប្រកែកប៉ុន្តែយើងឃើញថាកន្លងមកយើងធ្លាប់មានឃើញមែនប៉ះពាល់អាយុជីវិតពួកខ្មែរបើយើងមិនធ្លាប់មានព័ត៌មានពួកបើស្រាសតែសាលាក៏ធ្លាប់បិទស្រាស
ដែលប្រមិត្តចឹងយើងដឹងបិទស្រាសជំនាន់ពីដើមអត់មានបានច្រើនច្រើនទេបងប្អូនបិទដាក់តម៉ួយនឹងមិនតន់ផងហើយវាតម្រូវថាគេមិនតែហ្នឹងឯងគេមានម៉ួយទៅយូរណាស់ទៅសាលាលោកបងប្អូនពួកយើងមានម៉ួយអញ្ចឹងស្រាសបើថាសាលាមានម៉ួយឡាំយ៉ងអញ្ចឹងអានឹងខ្ញុំធ្វើមកតម្រូវតែឡាំយ៉ងទេបើសិនជាឡាំយ៉ងស្រាអង្គចាអញ្ចឹងអានឹងគឺយើងបិទយើងមានប្រើក្បួនខ្នាតមេស្រាមេអីត្រឹមត្រូវប្រើអង្គប្រើអីត្រឹមត្រូវប្រិមិត្តអញ្ចឹងអានឹងយើងបិទយើងប្រើពេលចំណាយយូរណាយើងអត់មានមកឥឡូវយើងដាក់តែមេតណុលចង់បានមកពីងបានកូវិតស្អែកលក់លាន់ហ្នឹងហើយចុះគាត់ចំណិចយកគេលក់ហ្នឹងវាមានខុសអីខ្លាំងដូចគ្នាទាំងអស់ដូចខ្លាំងដូចគ្នាអញ្ចឹងគាត់ថាងាប់ហើយហើយយើងទៅបិទនាំតាវេទនីអីសោះសាលាសម្ដេចតែប្រភេទនេះហ่ะអាកាសឆាច់ឆាច់ហ្នឹងហ្នឹងហើយហ្នឹងក៏មានការលាយដែរឆាច់កូវិតទៅលក់លាន់លក់អញ្ចឹងអាហ្នឹងវាខ្លាំងដូចមេតាណុលដែលខាងក្រសួងសុខាភិបាលរបស់យើងពេលហ្នឹងដែលធ្លាប់យកស្រានឹងយកមកពិនិត្យមើលដែលថាកម្រិតរបស់វាហ្នឹងសង្កត់ថាយើងដាក់ចូលទៅខាងក្នុងរបស់យើងហ្នឹងវាខ្ទេចខ្ទីហ្មងប្រិមិត្តអញ្ចឹងបានមនុស្សពេលដែលគាត់ហូបហើយគាត់បកកាយគាត់ក្អួតជួយវាក្តៅពេកយើងទាំងខ្លួនហ្មងបាទហើយយកទៅប៉ែតហ្នឹងមានតាត់ឯណាប្រិមិត្តហ្នឹងមិនស្លាប់មកកណ្ដឹងហើយពេលហ្នឹងមិនក្រុមការងាររបស់យើងទៅចូលរួមកម្មវិធីហ្នឹងដែលយើងទៅធ្វើព័ត៌មានផងសង្កត់ថាជិះចូលភពហ្នឹងខ្លាចហ្មងបងប្អូនបាទម្លងពីផ្ទះមួយផុតផ្ទះមួយម្លងពីផ្ទះមួយផុតផ្ទះមួយអញ្ចឹងអារឿងហ្នឹងបងប្អូនណាប្រយ័ត្នប្រយែងទាំងអស់គ្នានៅតាមខេត្តនៅតែមានអ្នកនៅតែមានគាត់ដូចតែបងបងខ្លះតែគាត់មិនថាយើងទៅមើងងាយគាត់អីបងបងកម្មកតសំណងខ្លះក៏គាត់នៅទៅទូទានពពួកអាប្រភេទស្រីអញ្ចឹងដែរចុះពួកហ្នឹងមានសិទ្ធិថ្លៃណាសាលាហើយកលាស់លីតអីប៉ុន្មានហ្នឹងបាទផឹកស្បឹងលន់លន់ប្រិមិត្តណាហើយទាំងអារឿងស្រះឆ្នាំស្រះអីក៏ដែរពួកកន្លងមកហ្នឹងយើងឃើញថាវាមានបញ្ហាជាបន្តបន្ទាប់បងប្អូនណាអញ្ចឹងអានឹងមិនចង់ឲ្យមានអានឹងលឺព័ត៌មានបែបហ្នឹងណាប្រិមិត្តណាបើតបងយើងអានេះវាដូចមិនមែនចាញ់ពីប្រទេសយើងតែយើងក៏ធ្លាប់មានដែរបងប្អូនព័ត៌មានរឿងលាយហ្នឹងតមកគេនេះទាំងអស់ទៅគេថាមិនមែនថាឡាវនឹងមួយទេទាំងឡាវទាំងថៃអើពូឡាវហ្នឹងមិនតែថៃមិនតែមានព័ត៌មានដែរតែលោកគ្រូលើកយកមកនិយាយហ៎ទៅទិញស្អីចេះមកលាយហូបខ្លួនឯងស្វឹងហ៎ថាមិនទៅមានលុយឲ្យមិនក្តៅនេះស្លាប់ហ៎ហើយមិនលោកគ្រូចុះលីឡើងស្លាប់លាន់ហ្នឹងហើយហើយមិនលោកគ្រូបង្ហាញថាបើសិនជាចង់បានដូចគ្នាដែរស្វឹងដូចគ្នាទេមិនណោះឲ្យជាមួយនឹងសបមណោះសបមណោះតែហ្នឹងមួយទឹកខ្មុំយើងអាចមានទឹកខ្មុំដាក់ទឹកខ្មុំបន្តិចហ៎ក៏មិនគេមានតែគេដាក់តែមណោះហ្នឹងតែហ្នឹងហើយហើយផ្អាប់ពីចោលទៅវាចាញ់រសជាតិដូចស្រែអញ្ចឹងហ្នឹងហើយហ្នឹងហើយបើយើងពីដើមតោជូបាទជូក៏ស្វឹងដែរបាទណាតែឥឡូវសម័យថ្នាក់ជូក៏លាយដែរណាបាទដឹងថាគាត់ដឹងអាក្បួនលាយហ្នឹងមកពីណាទេចាធ្វើឲ្យប៉ះពាល់សុខភាពខ្លាំងណាចឹងប្រយ័ត្នប្រយែងតិចទៅបងប្អូនប្រភេទពូអើគ្រឿងស្វឹងអីអស់នោះត្រូវយើងមើលប្រវត្តិដែរណាយើងមិនចេះតែទិញទេបាទហើយឃើញអ្នកខ្លះលក់ទាំងកានទាំងកានហ៎នឹងលីស្អីខ្លះនឹងរៀកលាន់បងប្អូនណាតែគាត់តែរៀកមិនអីសឡាខ្លះតែវាកាច់ដល់ប្រកាច់អីចូលប៉ែតមិនតាន់អីចឹងណាតែបើគាត់ទឹកថ្នោតជូរជំនាន់មុនណាយើងនេះខ្លួនឯងហើយយើងខ្លាចមួយតឡនតណាបងប្អូនណាតែជូរជូរអែមជាទៅណាអីអានឹងស្វឹងលាន់ណាវាឆ្ងាញ់យទៅថានឹងឆ្ងាញ់ណាបងប្អូនវាយើងអែមអែមតែអាអបស់គេស៊ីនស៊ីនអានឹងរសជាតិវាជូរអែមជូរអែមតណោះជូរអែមនឹងឆ្ងាញ់ឆ្ងាញ់យ៉ាងអង្គុយមិនអីប្រវត្តិពេលឡើងបើផែនវល់ផែនដីដូចស្រាល្បីនៅត្រាក់ជារីអីគេស្រាចង់សាក់យូអាស្រាស្រាពីងគេណោះអបស់សាក់សោះឆ្ងាញ់ក៏អានឹងស្រាក៏តែអានឹងគេដាក់ទឹកទៅឲ្យយើងបើតមានបានតយោណាហ្នឹងក៏ងាងសាហាវដែរស្ពឹកការពេលយើងទៅនេះហ្នឹងទិញមកហើយចោលតែលំអត់បានថប់ចូលសហឲ្យប្រិមិត្តរបស់យើងណានឹងអរគុណច្រើនតោះនឹងព័ត៌មាននឹងខ្លះខ្លះហើយបងប្អូនណាព្រោះព័ត៌មាននឹងក៏ពិតល្បីណានៅខាងបរទេសព្រោះនឹងគេមានគេដូចអានឹងគេហៅថាគេសរសេរគេនិយាយផោះតាងគេមកថានឹងមានបញ្ហាច្បាស់ច្បាស់ហើយគេថាមិនមែនតាឡាវទេគេថាខ្មែរយើងក៏មានដែរថៃក៏មានអឺហើយគេថាវៀតណាមក៏មានដែរសិតតែអញ្ចឹងអញ្ចឹងគេថាឲ្យប្រយ័ត្នប្រយែងអីអញ្ចឹងទៅបងប្អូនណាប្រទេសជាប់គ្នាបាទប្រទេសជាប់គ្នាយើងគេគ្នារបៀបថាការហូបចុកអីវាស្តៀងស្តៀងគ្នានឹងឯងហើយស្តៀងមែនបងប្អូនយើងប្របីនីយើងទៅវិញទៅមកឥឡ
តាមដានមើលយូរយូរទៅដូចគ្នាសត្វយកពីគេគេយកពីយើងវាស្ទីងគ្នាហ្នឹងហើយអរគុណតោះឥឡូវយើងសុំព័ត៌មានមួយទៀតណាពីខាងឡាំចងអេសុំមួយសិនចាប់ពីខាងពូដែលគាត់តេតតមកគាត់សុំចូលរួមតិចគាត់ប្រាប់ថាគាត់មានចៅរបស់គាត់ហ្នឹងតែរៀននៅសាលាបឋមសិក្សាមួយនៅខាងខេត្តស្ទឹងត្រែងហើយគាត់ឆ្ងល់ព្រោះអីគាត់អាសាលើចៅរបស់គាត់ហ្នឹងនិយាយថាគ្រូហ្នឹងឲ្យធ្វើពលកម្មដើរសម្រាប់តាមផ្ទះប្រជាពលរដ្ឋហើយគាត់ថាមិនមែនមួយថ្ងៃម្ដងទេគាត់ថាមួយអាទិត្យ3ដងអញ្ចឹងគាត់ឆ្ងល់ថាសាលាផ្សេងៗគេមានករណីអញ្ចឹងអត់ឯកញ្ញាខាងថ្លាបរិវត្តឲ្យសិស្សសាលាបឋមដែរបាទខ្ញុំក៏ឆ្ងល់ចំណុចបើចំណុចជំនាន់សាលាវាអាចថាធ្លាប់ហ្នឹងឯងមានអាចមកទឹកម្ដងទៅតាមហ្នឹងតែខ្ញុំធ្លាប់ជួយចឹងហ្នឹងមកទឹកបីដងបីថ្ងៃហ្នឹងតាមផ្លូវជួយទៅវត្តទៅអីហ្នឹងបាទធ្លាប់ទាំងលើកភូមិអស់លើកភូមិលើកផ្លូវដល់ក្មេងៗយ៉ាប់កីទូចទូចចឹងយើងជួយចាក់គ្នាជួយអីចឹងណាចាហ្នឹងហើយអាហ្នឹងយើងតាមដឹងតាមអីចឹងទៅប្រិមិត្តរបស់យើងណាបាទហ្នឹងហើយតែយើងមិនទាន់មានច្បាប់ថាកេនតាហ៊ានទេណាបាទតែមានបើអីទេខ្ញុំផុតអាយុហើយក្មេងណាឲ្យគេតឡើងអាយុវិញបាទបើដល់ថៃអត់មានរួចទេបងប្អូនឲ្យគ្នាកែភេទឲ្យសក់ស្រីនោះក៏ត្រូវចាប់ផ្លែកេនតាហ៊ានដែរណាខ្ជួរទៀតណាហើយមិនឃើញវាតាហ៊ានហើយគេរំ TikTok អូវាជាសិតអីមានដាំងដាំងបងប្អូនចាំមិនតិចទៅជំរំតាហ៊ានមិនមិនមកទេបាទតោះពេលទៅចូលរួមសុំមកគេថាជ្រុលពីខាងប្រេះមិនពាក់ព័ន្ធនឹងបញ្ហាប្រេះស្រាសងចាពីខាងបងសុវណ្ណស្អីទៅពីស៊ីចូលរួមស្រាសងចឹងតិចស្រាសងចឹងពីមុនមកយើងតាប់បាយតាប់បាយឲ្យគេយកទឹកបិទយកចំហាយទឹកទី1ហ្នឹងយើងប្រើអាកាសទេខ្លាំងពេកទឹកទី1ហ្នឹងវាកម្លាំងវារហូតដល់75ដឺក្រេហ្នឹងហើយបន្ទាប់មកអស់ចំហាយទី1ចឹងទៅគេចាប់ដើមសម្រាប់យកចំហាយទី2ចំហាយទី2ហ្នឹងកម្លាំងវាខ្សោយចឹងអាហ្នឹងគេអាចយកមកប្រើបានហើយបន្ទាប់មកបើយើងចង់ខ្លាំងយើងយកអាចំហាយទី1ហ្នឹងមកលាយជាមួយនឹងចំហាយទី2អាហ្នឹងសម្រាប់ស្រាយើងល្អហើយយើងហូបទៅអាហ្នឹងល្អតែវាមិនប៉ះពាល់សុខភាពដូចយើងនិយាយទេចំហាយទី1ហ្នឹងយើងបាត់ទៅបានតិចមកបាត់ម្ដងបានដូចជា1លីត្រ2លីត្រតែតែចំហាយទី2បានច្រើនដល់30លីត្រទេណាចំហាយទី2ហ្នឹងយើងអាចហូបបានឆ្ងាញ់ហូបទៅវាមានជាតិកឆ្ងាញ់ហ្នឹងតែពីគេគាត់ទិញតបាចាស់ចាស់នៅតាមខេត្តហ្នឹងគាត់ហូបខ្លាំងណាគីឡូអាឡៅគាត់ណោះវាមានអាតាមភ្ជួរមានអាកន្លះលីត្រប្រហែលលីត្រដាក់មួយឡៅមួយឡៅទៅទាំងអស់កាលនេះខ្ញុំហូបតែតបាតែស្បឹងរហូតបើហ្នឹងវាដូចជាតិស្រាដែរអូចាឆ្ងាញ់ណាស់តបាចូលចិត្តហូបណាស់បងប្អូនជាតិហ្មងហ្នឹងហូបទៅជក់ទៅជក់ទៅបាទចិត្តអាពោះរៀងដឹងកូរ៉ាបេរីយើងបាទចាហ្នឹងហើយតើឥឡូវប្រិមិត្តចូលរួមរកទៀតសិនណាជម្រាបសួរបងអើលោកពូបាទសូមអញ្ជើញលោកពូបាទត្រូវតែតិចអង្គនិយាយវិញចឹងអង្គមក3 100,000ដល់ដែរបាទ40,000 80,000ក៏មាន100,000ក៏មានអង្គមក3 50គីឡូព្រោះគេយកមកលៃវាបាន3បាត់បាទតែគេដាក់បាយ3ខាងតាមអាផ្ទះខ្ញុំបាទបាទបាទយ៉ាងគេចាក់ទឹកវោះអង្គតែម្ដងគេអត់មានជាប់ទឹកចឹងទេព្រោះមកគេក្របយករុំអង្គក្របឲ្យជិតកទូខំបានក្របឲ្យជិតទុកវាឲ្យស្អកទឹកបានគូយកមកក្រែគេហាវាបានគាត់ចាំខ្ញុំបោះមកគាត់និយាយការលំបាកគេឲ្យដល់បានចាយបាយណាគាត់ពីរថ្ងៃឬក៏បីថ្ងៃឲ្យវាចេញទឹកបាយហ្នឹងឲ្យវាជ្រាបមកពេលខ្ញុំក៏ប៉ះបាត់ណាយើងលុកលំហ្នឹងគាត់បានគេចាក់ទឹកនិយាយអស់គេណាគេចាក់ទឹកប្រត់ទឹកល្អទឹកដងទឹកព្រៀងឲ្យល្មមមកស្ទះហ្នឹង3 3 3ហេកក្លោ3អានេះគេហាក់ខាត់មកដល់ល្មមមកស្ទះហ្នឹងបាយបាត់កតុកពីលើមកដាក់ពីលើបោសម្រាប់មកដល់
បាទបាទលើកពីលើកដបលីកដបម៉ៃលើកគឺ45អង្សាទេតែចាក់ទៅបានចានតាមតាមតែលីកមួយមកពីប្រហូរទៀតទៅដបលីកទៀតមកចាក់នៅលើគ្រានឹងទៀតធ្វើមិនអត់ទុកតាមតែលីកក្នុងអង្គរ20គីឡូលីកអង្គរ14ថ្ងៃទៅលីកបង្ហោះ4ថ្ងៃសំខាន់ផងហើយតម្លៃវាក៏ក្រន់ជាងអ្នកដែលគេលក់ខ្លះធម្មតាដែរអ្នកក៏រត់គេគេលក់តាម18000ទៅ2000ខ្លះបំផុតអ្នកតែគេបាត់របៀបដូចខ្ញុំនិយាយមិន3500អឺហើយគេយកបើគេចង់បានយកទៅតាមតាមតាចូលខេតឬក៏គេអត់រត់ដៃរត់ជើងគេអុកបលិចដាក់គេយកអា23លីត្រតែយើងមិនមិនខ្ញុំនិយាយថាគួរថា30លីត្របានជាងបាទណាអីបាទតែយកនឹងតែបើតែគេបានខ្ញុំយកអាខ្លាំងយកអាល្អអានឹង17000ហើយគេយកតែ30លីត្រឬក៏23លីត្រគេចាក់ចោលហើយអាទៅវា5លីត្រចោលយកមកប្រាប់ថាអីក៏អត់ដែរបាទតែបើមានគេកំងទៀតថាខ្ញុំយកតែ10លីត្រទេយើងយកតែ10លីត្រទេតែ10លីត្រហ្នឹងយកមកប្រើប្រាស់ក៏អត់ដែរគេទុកចោលគេទុកចោលឬក៏គេចោលតែនិយាយចំហើយបាយតែនៅតាមក្នុងផ្ទះគេយកឲ្យជ្រូកជ្រូកចាំជ្រូកហើយអត់អត់ក៏វត្តទេជ្រូកពោះហែកអីគេទុកដល់4ថ្ងៃហើយបានគេបោះហើយគេបោះតែយកក៏ដើមគេយកតែចុងតែអាហ្នឹងចាស់ចាស់គាត់ថាជ្រូកស៊ីបាយបិទស្រាហ្នឹងសាច់ជ្រូកវាល្អទៀតត្រូវឯលពូហ្នឹងហើយព្រោះតែនំតែសាឡាសាច់ហ្នឹងថាតែហ្នឹងនិយាយចឹងគេមានអោគេមានផ្ទះគេទិញអាចនាអាចនាក៏ដែរបាទអរគុណលោកពូអរគុណបាទសម្រាប់ការចូលរួមណាហ្នឹងហើយសៀងកខ្មែរហ្នឹងគេថាឈ្ងុយឈ្ងុយបាទប្រិមិត្តណាហ្នឹងហើយអរគុណច្រើនលោកពូបាទសម្រាប់ការចូលរួមឥឡូវយើងឃើញថាយើងចាប់ផ្ដើមអភិរក្សមកច្រើនហើយប្រិមិត្តណាគាត់របស់កម្រយើងគាត់របស់កម្រដែលយើងមានបើពួកយើងអ្វីដែលយើងមានយើងថែរក្សាទៅហើយបើរឿងគេជារឿងរបស់គេបើយើងចោទថាលួចទៅនឹងមកអង្គុយចោទគ្នាស្អីទេបងយើងឥឡូវដល់គេចោទយើងវិញយើងពេលថាស្ងាត់មិនមានចូលទៅតបគេដែរបងចាំពេលថាគេចោទមកត្រូវត្រូវដែរអឺអាហ្នឹងតំណប់វាស្ដៀងស្ដៀងគ្នាមែនណាប្រហែលប្រទេសរបស់យើងហ្នឹង4ប្រទេសជាប់គ្នាហ្នឹងមែនតើសម័យការហូបចុកការស្លៀកពាក់ការស្លៀកពាក់ស្ដីអីហ្នឹងគាត់តែពិសេសហ្នឹងតែរបៀបរបបការហូបនៅអីស្ដៀងស្ដៀងគ្នាស្ដៀងគ្នាទាំងអស់ប្រហែលហារសជាតិអីហ្នឹងគឺស្ដៀងបានស្ដៀងគ្នាទាំងអស់ចឹងមិនថាយើងទៅលួចទៅរួចមកចោតទៅចោតមកស្អីទៅបងប្អូនខ្ញុំលួចហើយនេះអឺធ្វើទៅតាមនឹងអីយើងធ្វើយើងធ្វើទៅតាមនឹងទៅប្រិមិត្តរបស់យើងណាណាប្រិមិត្តណាធ្វើដូចយកស្បៃនឹងទៅរាំងក្របផ្លោងកើតណាបាទចឹងនេះស្បៃស្អីទៅរាំងចឹងបន្ថែមណាផ្លោងមកងាប់ទៅទាំងអស់គ្នាថាផ្លោងចឹងនេះយើងខំចឹងទៅបងប្អូនឆ្លួគ្នាតែបើថាវាឆៃឆ្លួយើងឲ្យទៅពេលថាធ្វើស្ងាត់ស្ងាត់ដែរចឹងយើងនេះឲ្យគាត់ឆ្លួគ្នាមួយវៀតណាមពេលខ្លះសិតតែ IO ក៏យើងមិនដឹងបងប្អូនទេបើ IO ឥឡូវលាន់ទឹកលាន់ដីហ្នឹងណាចាបាទតែដងខំអរគុណដែលសូមសម្រាប់សិតអានឹងបើសម្រាប់ប្រទេសថៃនឹងគឺខុសច្បាប់បាទនៅក្នុងករណីដែលគាត់ឧទោសថាមានប្រម៉ូតឬក៏ថាជាប់រូបគេយកតែកាប់តអធរអញ្ចឹងក្នុងករណីដែលសម័យខ្លួនអត់ដឹងបាទទៅលើលបែងអនឡាញអានឹងដូចជាការតាក់ទាញមួយបាទសម្រាប់แฟนៗហ្នឹងគឺថាគាត់មកលេងដែរអានឹងដូចយើងនិយាយពាក្យថាលបែងបងប្អូនហ្នឹងវាអត់មានអីទៅចំណេញវាអត់មានអីត្រូវខ្លាយទៅច្រើនមានន័យថាលបែងទេនឹងមានបញ្ហាបងប្អូនយើងក៏ដឹងដែរប៉ុន្តែជឿមិនដឹងថាអារម្មណ៍ដែលគាត់លងខ្លួននឹងប្រហែលជាដាក់ទៅប្រិមិត្តណាឡងកាន់តែស្លងទៅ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 រហូតដល់មានបញ្ហាដែរបារម្ភខ្លាំងមែនតើប្រិមិត្តពួកដីសាតែព័ត៌មានក្រុមមក ABC បើយើងទៅបានដំបងហ្នឹងបងខាងកីឡាករជម្រើសជាតិណាសំទោសទៅបីជាថាគាត់បាត់បង់ជីវិតទៅហើយនេះមិននិយាយមកដើម្បីថាឲ្យគ្រូសាស្ត្របើគាត់ឈឺចាប់ទៅទេប៉ុន្តែហ្នឹងក៏វាជាបញ្ហាពាក់ព័ន្ធដំបងហ្នឹងក៏ដីសាតែការលងខ្លួនបែបហ្នឹងដែរយើងមិនដឹងថារូបភាពត្រូវបានអូសទីឬក៏មិនទេហើយនឹងករណីបន្តបន្តទៀតហើយចាញ់មកពួកយើងលើកថាមែនតិចណាអូយសិតតែម៉ឺនម៉ឺន
ច្រើនមែនតើអានឹងដែលជាបញ្ហាដែលបារម្ភមួយសម្រាប់បងប្អូនរបស់យើងទាំងអស់ចុះឥឡូវស្រួលណាប្រិមិត្តលេងតើយើងតាមទូរស័ព្ទតាមអីហ្នឹងណាហើយយើងថាប្រូតផេកសហាសហាហ្នឹងបងប្អូនតាមជ្រៀតចូលដល់លេខទូរស័ព្ទយើងទៀតហ្នឹងមិនសេកមកតាមលេខទូរស័ព្ទតាមអីទៀតហ្នឹងហើយចុះប៊ូតណាប្រិមិត្តរបស់យើងប៊ូតតាម Facebook យើងមិនដឹងថាមួយថ្ងៃគាត់រើចំណូលបានមកគាត់ហ៊ានចាយនៅក្នុងការចំណាយច្រើនណាប្រិមិត្តបើមករយៈមុនហ្នឹងសង្កថាបកគោលដែលនេះនឹងគឺគាត់ប្រម៉ូតខ្លាំងមែនតើណាអញ្ចឹងអានឹងវាមានបញ្ហាណាបងប្អូនបងយើងណាសម្រាប់បងប្អូនបងយើងទាំងអស់ដែលគាត់បានតាមដានស្ដាប់ពីស្ថានីយ៍វិទ្យុ ABC នេះច្រើនមែនតើណាប្រិមិត្តបងយើងណាស្បីតើឃើញលោកគ្រូគូសុភាពអីលោកបានដូច post status ដែរអញ្ចឹងណាតែតងមួយល្បែងអនឡាញហើយចង់ឃើញថាមានបកគោលដែលគាត់ជាប់ច្រើនណាស់អ្នកខ្លះតិចតួចអ្នកខ្លះលក្ខណៈដកខ្លាំងដែលអត់អាចលើកដកខ្លួនមកវិញបែរអញ្ចឹងហើយពេលច្រើនដូចសង្កេតឃើញនឹងចេះទៀតប្រិមិត្តណានឹងដូចគាត់មានក្រុមការងារគាត់នឹងសហការគ្នាជាមួយនឹងកម្ចីអនឡាញណាដូចគាត់ពីរហ្មងណាអញ្ចឹងដល់ថាយើងចាំអញ្ចឹងហើយតែមួយបែងចែកគ្នាធ្វើការមួយខាងអនឡាញល្បែងមួយខាងខ្ចីលុយអញ្ចឹងខ្ចីយោធសូឡាអញ្ចឹងយើងផងខ្លួនទៅបងប្អូនអញ្ចឹងយើងមិនចាញ់ចាញ់យើងអត់មានលុយឲ្យគេទេអញ្ចឹងក៏ឲ្យយើងខ្ចីអនឡាញហើយបងប្អូនតែចូលដល់អន្តៈខ្ចីអនឡាញហើយចាប់ហើយប្រិមិត្តចាប់ហើយណាបងប្អូនណាអញ្ចឹងបានថារឿងមួយដែលយើងក៏បារម្ភដូចគ្នាអាញាធើនៅក្នុងការបង្ក្រាបនៅក្នុងកាយក៏មានច្រើននិយាយទៅគឺស្ទើរតែគ្រប់ប្រទេសប្រិមិត្តណាដែលចាប់ផ្ដើមមានបញ្ហាទាំងអស់ទាំងឡើងអានេះយើងមិនមែននិយាយទាញចំពោះថាទៅវិញទៅមកទេថៃក៏សបោដែរបងប្អូនគឺបានដល់ថ្នាក់ផេតនតភាគាត់ចេញមកអញ្ចឹងពួកតារាមានបញ្ហាជាបន្តបន្តពួកថ្ងៃមុនតែតែចាប់តារាមួយដែលប្រឈមមុខជាមួយនឹងការជាប់ពន្ធនាគារការរឹបអូសទ្រព្យសម្បត្តិនេះសារគាត់មាន website ហ្មង website ល្បែងអនឡាញហ្នឹងហ្មងសារគាត់មានណាបងប្អូនបាទចុះនឹងយើងចូលទៅចុះឈ្មោះចូលអីជាសមាជិកជាអីនោះហើយលេងទៅប្រិមិត្តរបស់យើងម្នាក់មានទៅពិបាកខ្លាចបលិចចាប់អីបើយើងលេងតាមទូរស័ព្ទតាមទូរស័ព្ទហ្នឹងអានឹងតោះតែសមាជិកគាត់ចាប់មេធំចាប់ website ហ្នឹងបានហ្មងអានឹងបានវានេះទៅតាមហ្នឹងណាតែបើចាប់មិនបានយើងម្នាក់យើងមាន website យើងចូលទៅលេងហ្នឹងប្រិមិត្តណោះហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូនរបស់យើងអ្នកដែលគាត់ជាបកគលដែលមានអត្តពលណាបាទនៅក្នុងសង្គមនៅក្នុងការប្រម៉ូតអីផ្សេងផ្សេងសាលាជឿថាគាត់ជាបកគលដែលមានឈ្មោះបាទគាត់មានឈ្មោះស្រាប់សាលាជឿថាទោះបីជាគាត់មិនទទួលលបាយហ្នឹងក៏មានអីផ្សេងផ្សេងទទួលដែរមែនតើជឿចឹងបងណាចឹងអានឹងយើងបោះចោលអានឹងមួយទៅណាបងប្អូនពុទ្ធិសាតែវាចាញ់ថាវាបំផ្លាញអ្នកតន្ត្រីហ្នឹងហើយបងប្អូនមិនបាច់បើអីទេឥឡូវក៏ជ្រួលបងណាប្រិមិត្តណាចាំសាលាឲ្យមើលពួកខ្ញុំអត់លិះចាញ់ទេបងប្អូនខ្ញុំខ្ជិលខ្ញុំអត់លេខចាញ់ខ្ញុំຕົក3 4ផេកច្រើនណាស់នេះតែដែលចាប់អារម្មណ៍នេះដែលមើលទៅហើយគាត់ធ្វើឲ្យដូចជា account AI អញ្ចឹងបងប្អូនហ្នឹងខ្ញុំដាក់រូបឲ្យបងប្អូនមើលតាមងទៅពួកក្រុមហ្នឹងពួក Telegram ហ្នឹងដូចប្រាកដនៅក្នុងការនេះណា Telegram ហ្នឹងសបោមកបងប្អូនសបោបានទាញចូលបែបហ្នឹងខ្ញុំថ្ងៃអង្គុយតា delay ហ្នឹងហើយតោះតាដូចបងអីគេមុនតែគាត់និយាយថាចូលក្នុង setting ណាប្រិមិត្តកន្លែង privacy របស់យើងអាចចូលទៅបិទបានបើឲ្យគេទាញយើងទាញចូលក្រុមចូលអីផ្សេងផ្សេងហ្នឹងការពីការ hack account អីបានបើយើងទៀតអញ្ចឹងណាបាននឹងហើយនេះបងប្អូនណាចាំមើលខ្ញុំដាក់កញ្ចប់ឲ្យបងប្អូនរបស់យើងមើលថាកញ្ចប់គាត់នឹងអីខ្លះហើយចាំខ្ញុំអានឲ្យបងប្អូនរបស់យើងស្ដាប់មកបន្តិចប្រិមិត្តហើយបើសិនជាយើងអត់នេះទេតែយើងរងខ្លួនមិនទៅអញ្ចឹងការវិនិយោគហ្នឹងគាត់បានដាក់ថែងចែកណាបងប្អូនចាំស្ដាប់ណាហើយគាត់ដាក់សិទ្ធិចិត្តកញ្ចប់ប្រម៉ូសិនថ្មីវិនិយោគឥឡូវនេះទទួលបាននៅការដកប្រាក់ 100% ដោយជោគជ័យក្នុងករណីធនាគាររបស់លោកអ្នកវិនិយោគ $53ឥឡូវនេះលោកអ្នកទទួលបាន $65បន្ទាប់ពី24ម៉ោងណាគីឡូមួយទៀតណាវិនិយោគ$106ទទួលបាន $130យីក៏មានកញ្ចប់ពីទូចទៅធំហើយតែមួយថ្ងៃយីបានណា300បាន1800ងាប់អញ្ចឹងវិញ300បានច្រើនអញ្ចឹង24ម៉ោង $300ណាសំទោស106បាន130 $300បាន1000 3000ត្រូវតា $500បាន3500អញ្ចឹងមានន័យថាដាក់$500ចំណេញ3000ញាក់សាច់ដាក់$700ចំណេញ4700ហើយចាំបងប្អូនអត់ពិចារណាថាលុយនឹងស្អីគេនេះក៏បានមកស្រួលស្រួលហើយដាក់$800ចំណេញបាន5600ដាក់1000ចំណេញបាន3500ដាក់1500ចំណេញបាន15000
ដាក់20000ចំណេញបានអសំទោសដាក់2000ចំណេញបាន12000ដាក់2005បាន14500ដល់ដាក់3000ដុល្លារបាន17000ដុល្លារទូទាត់តាមធនាគារហើយបងប្អូននេះជឿដែរអីបងប្អូនយកលុយទៅធ្វើស្អីបើអញ្ចឹងមែនបាច់ទេគាត់ហៅសាច់ញាតិគ្រួសារបងប្អូនគាត់ទាំង7 8មកហ្នឹងហើយបងប្អូនប្រយ័ត្នប្រយែងណាបងប្អូនបាទនេះឲ្យឃើញនេះនៅធ្វើដាក់ logo នេះស្ដៀងស្ដៀង brand ល្បីឃើញណាដល់កឲ្យឃើញណាសាហាវណាចាំមានគ្រប់តម្រងគ្រប់រូបភាពតើយើងប្រយ័ត្នប្រយែងហ្នឹងហើយតោះព្រមចូលរួមសិនអើលោកពូជាសួរលោកពូបាទបាទសុំជ័យលោកពូអូយបងចង់មែនលពូហើយដូចគាត់និយាយថាដាក់300បានមកវិញលេងមកបែកកូនបាទមកអាទិត្យសេដ្ឋីបាទហ្នឹងហើយចឹងថាដេកលើកំណត់លុយមានគេចូលឆាតចូលហើយគេចូលនាំតែ10%ក្មួយណាបាទមានតែបង្ខំយើងឲ្យចូលណាយើងស្ម័គ្រចិត្តចូលខ្លួនឯងតើណាឃើញទេអត់អានោះយើងខ្លួនឯងណាខ្លួនតែយើងគិតទៅលើខ្លួនឯងហ្មងគិតទៅតែចង់បានឯងតា 10% ហើយតា 10% ឯងស្ដីឯងណាខ្ញុំមិនអីវិញទេនោះបាទហើយខ្ចី400បើបងបោះលុយឲ្យមកអឺ160ទេហ៎គាត់ដែរតែបោះឲ្យបាន160តែជិះបកកចុកចិត្តឯណានោះទៀតនោះអឺមកចិត្តមើលមើលឲ្យខ្ញុំមួយថ្ងៃបង40ដុល្លារបងបីថ្ងៃរូបដើមគេឲ្យបាត់អីដល់ថ្ងៃរបស់បានហើយជាមួយឯងគេមើលការគេឯងគេចាំតែមិនណាយើងទៅអស់គេគួរតែតែណាកន្លែងហ្នឹងបាទលោកពូឯងយើងឡើងដាក់1000 2000ចំណេញមក1200ជាមួយឯងចូលជ័យបានហ្នឹងហ្នឹងហើយដាក់500បាន3500លោកពូចំណេញ3000យាយតែយាយទៅលុយដាក់មិនបាច់ធ្វើការទេហើយតលុយបើគេយកអត់ទេបានគាត់យកមកធ្វើចឹងដែរនេះតែបើសិនជាលុយនឹងក្រាស់ទេមិនអស់ផងហើយគេខំប្រឹងមករត់ទីដល់គាត់អីតែចាយនឹងមកទៅយកមកយាយណានឹងមិនអស់មកហត់អីបាទបាទអរគុណច្រើនអរគុណអត់ទេលេងគាត់យកឈ្មោះបារីនឹងដាក់តាតែមើលម្ដងទៀតណាគាត់ប្រើឈ្មោះបារីនឹងហ្មងអើយដល់កហើយប្រិមិត្តរបស់យើងណាបាទចឹងបងប្អូននេះប្រឈមមុខនឹងបញ្ហាបាទខ្លាំងមែនតើបាទអ្វីដែលយើងបាទលើកឡើងនេះសម្រាប់បងប្អូនបងប្អូនទាំងអស់ហើយនឹងរឿងល្បែងអនឡាញមួយទៀតដែលកំពុងតែមានការរីកសុះសាយអានឹងដោយសារតែវាក្នុងប្រព័ន្ធអ៊ីនធឺណិតប្រិមិត្តរបស់យើងណាបាទដែលបណ្ដាប្រទេសផ្សេងៗនោះក៏ចាប់ផ្ដើមមានជាបន្តបន្ទាប់ហើយក្នុងអ៊ីនធឺណិតអាក្រៅអ៊ីនធឺណិតទៀតដូចតាមផ្ទះតាមហាងកាហ្វេតាមផ្សារតាមអីលោតូអាហ្នឹងលោកអើយដល់ស្រីស្គូស្គីអីហ្មងណាចា៎បាទហ្នឹងហើយលោតូហ្នឹងលោតូហ្នឹងច្រើនណាតែប្រិមត្តអាសាតេតើងមក ABC ដូចទៅថ្ងៃមុនរឿងកូនប្រុសរបស់គាត់អីនោះបាទណាលេងឡូតូលេងអីហ្នឹងប្រិមត្តណាណាបាក់ខ្លាំងមែនតើហ្មងតោះអរគុណលេងសុំបន្តព័ត៌មានមួយទៀតណាឡាំយ៉ង ABC កម្ពុជា 107.5 FM ចាប់ពីខាងបងស្រីរបស់គាត់តេតងមកសឡេគាត់របៀបតលមែនតើណាហើយគាត់នៅពេញនេះទេគាត់ចង់រកការងារធ្វើរបៀបខាងខាងផ្នែកលាងចានអនាម័យអីក៏បានដែរមានបងប្អូនណាគាត់ត្រូវការអត់បើសិនជាត្រូវការអីអាចតេតងគាត់បានអញ្ចឹងគាត់នៅខាងភ្នំពេញហើយនៅមួយទៀតប្រិមត្តគាត់បានបាត់សោប្រភេទឡានមាក់សដេហ៎បងគាត់តេតងមកម្ដងទៀតយើងសុំដាក់សម្លេងគាត់ចង់លេងអូសោឡាឃើញចុះឥឡូវចាប់ឡានឡានចោលតកំងពីខែមកដល់ឡានសម្លេងគេបាញ់សោមួយមកចែកមើលពីពងសោមកតែមិនសោឡានខ្ញុំផងឡានមាក់សដេដូចគ្នាទេគេបាត់ដែរតែឡើងម្ចាស់គេយកបានដូចគ្នាផងគេនៅផងគេគេបាញ់មកសោតែមិនដល់តែឡើងបាញ់មកគេថាម្ចាស់គេបានទទួលហើយសោឡានតែយើងច
ចាជួយសបស្រាយជាមួយចាក្រុមអ្នកផងសោកគេហៅបានគេមើលប៉ុស្តិ៍ផងចា ABC គេហៅបានអញ្ចឹងសួរជាងសោហើយក្រុមហ៊ុនជាងសោហ្នឹងក្រុមហ៊ុនថា2ខែមិនសោមកផ្សាយម្ដងដល់កហើយចាំថាចាជួយសាយបន្តជាមួយចាក្រុមបានចាហ្នឹងគឺប្រភេទសោមាក់ស្ដេះដែរយើងបានផុសនៅក្នុងផេកដែរតែមានគាត់ផុសដែរបាទតែដូចជាអត់ទាន់មានតំណែងទេអញ្ចឹងអ្នកនៅខាងជានីអូត្រេសព្រោះសោបើគាត់នឹងបាត់កាលពីម្សិលមិញហ្នឹងខាងអូត្រេសគាត់ដាក់លើតបូឡែនបាទហើយជិះចាញ់មកអាសោហ្នឹងវាជ្រុះបាត់ទៅអញ្ចឹងហើយកំងពីខានបានគាត់និយាយសោហ្នឹងវារបៀបវាអត់សូវមានអ្នកនេះអញ្ចឹងតកំងពីក្រៅមកអញ្ចឹងណាបូឡែនស្ដេះគាត់ស្រីងខ្ពស់ដែរអូហ្នឹងហើយតោះអរគុណលោកសំប្រិបសាយសិលីធម្មរុខទីសិនណាអាឡូជម្រាបសួរបាទបាទលពូបាទកម្មវិធីគាត់តែជាស្ដាយតតគាត់មិនទៅទៅគាត់មកបាយគាត់អត់អីទេលពូបាទនិយាយមុនដែរដល់ពេលនេះបាទធ្វើជារៀបសួរជារៀបព្រឹតតអរគុណណាស់ខ្ញុំមិនចេះបាទខ្ញុំតវិញកន្លះម៉ោងមុនហ្នឹងឃើញប្រធានរបស់ហ្នឹងពួកអូនអុយនេះគេអុយជួយទៅអុយសូឡាបាទបាទលពូសូឡាខ្ញុំជាដាក់ទៅព្រៃអត់បានទេតែគាត់ខ្ញុំនិយាយភាសាខ្មែរនេះទៅណាស់និយាយថាម្ចាស់និយាយដល់អាចារ្យអេក៏ធម៌ជាប្រពន្ធថៃចាបងខ្ញុំយាយចាំមានប៉ាអានេះពោជុកមកជួយអត់ច្បល់នេះណាខ្ញុំអត់ដឹងដែរថាអីណាប្រៀបអីតែតែទៅទីឆ្លាតចឹងណាណាប្រៀបប៉ាមួយជាជាងកូនទីណាទីក្រុងបកកនិយាយថាខ្ញុំប្រាប់ក៏មើលតោះគេបងមិនហ៊ានអានឹងចាំដៃច្រាស់ណាហើយអត់ដៃពួតយ៉ាប់ដៃទៅបាទលពូប្រៀបប៉ាខ្ញុំជុំមានបងប្អូនច្រើនមួយយើងទៅក្នុងស្រៅខ្ញុំមកប្រាប់ប្រពន្ធទៀតណាបាទគាត់ថាគាត់បាទខ្ញុំប្រាប់វាប្រាប់ទៅផឹកអីក៏ផឹកយ៉ាងនោះតែគេទួខ្ញុំខ្ញុំថាខ្ញុំនិយាយប្រៀបប្រធានបတ်តិចនេះក៏គេចាត់មិនប្រងគាត់ទៅពួតប្រាប់ពីការដូចខ្លាំងថាក្រឡាបងមកខ្លាំងស្ដាយតែថាតែគេខាត់ហ្នឹងអានេះគេទៅប្របីនេះទៅតែគ្នាទៅគាត់ថាយកអានេះរបស់បើមិនក្បែរបាត់ត្រានេះគាត់ខ្ញុំប្រាប់ទេយកជឿទេអាប្តីខាត់ត្រាទៅដល់អាទៅប្រពន្ធនឹងមិនថាធ្វើម៉េចអង្គទៅធ្វើម៉េចអានេះបើខ្ញុំនិយាយតាមពីប្រធានបတ်ទីក្រុងគេចាត់ហ្នឹងណាចាត់មកនេះខតែតែបកគាត់ស្លាប់ទៅហ្មងគាត់ឆៃតម្លាទៀតពីគាត់ដាក់ខ្លួនត្រាទៅថាដល់ថាទៅក្តៅក៏អាចចូលខ្លួនអឺគាត់តែដាក់ត្រាប់រៀបប្រើតានឹងមានទឹកទេឆ្នាំប្រកបខាត់ហ្មងអត់ចោលប្រៃឈប់ខាត់ហ្មងយកទៀតបងប្អូនគេដូនមួយដែរប្រាប់មិនខ្លួនស្លាប់ទៅថាមនុស្សបាទបាទលពូបាទបាទបាទអរគុណលពូអរគុណសម្រាប់ការជួបរួមណាអីមានអាស្អីសេរីដាក់ថ្មដូចកេះឯណាមិនទៀតណោះថ្មដូចកេះចំណត់មុនអាចយកដូចកេះកេះហ្នឹងណាអាក្រហមក្រហមស្គាល់ទេដូចកេះហ្នឹងដូចកេះហ្នឹងលើនឹងមានទៀតអត់ទេគេបញ្ចូលថ្មតែកំហ្នឹងតែនឹងគេមានលក់ក្របយូរកាមានអាក្របវាដែលប្រើហ្នឹងអត់ទេអាមួយទៀតក្របវានឹងទូចទូចទេក្រហមក្រហមណាហើយយើងដាក់ចូលក្នុងហ្នឹងទៅកេះឆិតឆិតឆិតអាហ្នឹងកេះមិនកេះឡើងរបកដៃវារឿងតឹងហ្នឹងកេះតអាចដែរបាទមានអាបញ្ចូលថ្មមានអីទៅតាមនឹងដូចកេះដូចកេះចំណត់មុនណាហ្នឹងហើយណាអរគុណលពូបាទសម្រាប់ការជួបរួមអ្វីដែលគាត់បានស្ដាប់ការពីប្រធានបတ်ដែលយើងបានលើកឡើងការពីវគ្គមុនដូចជាម៉ោងមុនអីផ្សេងៗណាបាទអរគុណតាលីសូមសម្រាប់សិនហើយលោកអ្នកដែលគាត់មានអីមិនតាន់បាទការជួបនឹងរឿងរ៉ាវអសន្នអីផ្សេងៗបាទនៅតែបន្តទៅតែមកខាងស្ថានីយ៍វិទ្យុ ABC បានជួបចាំទទួលណាហើយ complete fiber ABC ប្រិបិតដែលយើងលក់មកយូរហើយចឹងសម្រាប់អត្ថប្រយោជន៍សម្រាប់អ្នកដែលគាត់ចង់សរុបរកាបន្ទោបបងជាពិសេសជួយបញ្ចូលចិត្តស្គាល់ cholesterol ជាខ្លាញ់អីផ្សេងៗបាទសម្រាប់ fiber ABC នេះគឺអត្ថប្រយោជន៍គឺល្អតែម្ដងណាបាទជាពិសេសបានបំពេញបន្ថែមនៅ protein ពីផ្លែឈើបាទចូលក្នុងរាងកាយរបស់លោកអ្នកទៀតចឹងសម្រាប់ប្រភេទចហ៊ួយបាទនៅផ្សំជាពីតកោ berry មាន blueberry strawberry cherry អីជាដើមចឹងមកប៉ាប់ដាប់កញ្ចប់តម្លៃ$20បាទហើយសម្រាប់ប្រភេទម្សៅបាទមានតាំងពីស្រូវសាលីមកជួបព្រឹកប្រទាលខ្ញីអីជាដើមប្រិមិតហ្នឹងយើងឆុងទឹកភ្លាមញ៉ាំភ្លាមប្រិមិតណាគឺ
នាទីដូចគ្នាទាំងអស់គ្រាន់តែខុសគ្នាក្រុមបន្លែផ្លែឈើដែលយើងបានបំពេញបន្ថែមចូលដល់រាងកាយតែប្រភេទម្សៅដូចថាពិសេសសិតថាស្រូវសលីសិតថាអីចឹងណាប្រិមិត្តចឹងទាំងពីរជម្រើសនេះបងប្អូនយើងអាចតេតទៅបានហើយនឹងស្ប៉ៃរ៉ូណាជីលី ABC ចាសម្រាប់មនុស្សគ្រប់វ័យហ្មងជាពិសេសគឺយើងបដោតទៅលើក្មេងដែលគាត់អត់សូវញ៉ាំបន្លែបានគ្រប់គ្រាន់ព្រោះរាងកាយរបស់ក្មេងគាត់ត្រូវការសារធាតុវីតាមីនដែរគេពីបន្លែដើម្បីយកទៅចិញ្ចឹមរាងកាយរបស់គាត់ពីក្បាលដល់ចុងជើងហ្មងហើយចឹងសម្រាប់អ្នកដែលគាត់មានកូនតូចៗម៉ាក់ម៉ាក់ឲ្យគាត់ញ៉ាំតែព្រោះស្ប៉ៃរ៉ូណាជីលីនេះគេហៅថាស្ដេចអាហារព្រោះវាសម្បូរទៅដោយសារធាតុប្រូតេអ៊ីនដែលមានប្រយោជន៍សម្រាប់រាងកាយរបស់យើងខ្លាំងមែនទែនហើយសំខាន់វាមានកាកសរសៃ fiber 30% នៅក្នុងនឹងទៀតអញ្ចឹងកូនបើលោកអ្នកញ៉ាំតែសម្រួលទាំងការបត់ជើងរបស់គាត់ហើយជួយឲ្យគាត់មានសុខភាពល្អការលូតលាស់របស់គាត់ក៏ល្អដែរស្មាតស្ប៉ៃរ៉ូណាជីលី ABC មកប្រអប់មាន10កញ្ចប់តម្លៃ15ដុល្លារបងប្អូនយកជាឈុតចំណាយបាន5ដុល្លារមកឈុត40ហើយយើងមាននៅសាប៊ូដុនតា ABC ជាប្រភេទសាប៊ូធម្មជាតិតែយើងយកមកដោះមុខក៏បានដោះខ្លួនក៏បានដែរព្រោះសាប៊ូនេះអត់មានសារធាតុកាត់ទេអ្នកដែលគាត់សារឡើងកតួលល្មោះរោលអីចឹងបងប្អូនអាចសាកជាមួយនឹងសាប៊ូដុនតា ABC យើងបានមកដុំ 6,000 បងប្អូនយក10ដុំឡើង 55,000 ហើយយើងមាននៅឆ្នាំរបស់ថ្មី ABC សាប៊ូកសិ ABC ក៏បែប organic ដែរដែលផ្សំចេញពីកាកអមតៈនឹងវាជួយការពារឫសសក់របស់យើងហើយនឹងពន្យាភាពស្កូវហើយក្លិនបែបពីឈ្ងុយឈ្ងុយណា